ការជោគជ័យមិនមែនបានងាយងាយទេការជោគជ័យកើតឡើងដោយការខិតខំគេរស់នៅដោយរបៀបគេខ្ញុំរស់នៅដោយរបៀបខ្ញុំទូសោយយំជាសិទ្ធិបុគ្គលទេណារឹងធ្វើល្អឲ្យខ្លួនឯងច្រើនច្រើនទៅខ្ញុំមានផ្លូវផ្លូវមួយដែរខ្ញុំត្រូវដើរទូដើរមិនទាន់ដល់គោលដៅតែខ្ញុំមិនបងខកដំណើរអ្វីខ្ញុំធ្វើគឺខ្ញុំដឹងខ្លួនឯងច្បាស់ណាស់ឈប់យកខ្ញុំទៅប្រៀបធៀបនឹងគេទៀតទៅខ្ញុំចង់នៅតាមអ្វីដែលខ្ញុំមានពេលនេះគេនឹងខ្ញុំមនុស្សផ្សេងគ្នាកុំវិភាគតាំងជាអ្នកចេញធ្វើបែបនេះគិតថាល្អណាស់មែនទេកុំនិយាយបើមិនទាន់ដឹងរឿងខ្ញុំច្បាស់សំដីខ្លាំងគ្រាន់តែលឺមកតតគ្នាគ្មានអ្នកណាដែលមិនចង់សុខគ្មានអ្នកណាចង់រួវេទនីតែវាសនាមនុស្សយើងមិនដូចគ្នាឡើយ រឹងធ្វើល្អឲ្យខ្លួនឯងច្រើនច្រើនទៅខ្ញុំមានផ្លូវផ្លូវមួយដែរខ្ញុំត្រូវដើរទូដើរមិនទាន់ដល់គោលដៅតែខ្ញុំមិនបងខកដំណើរអ្វីខ្ញុំធ្វើគឺខ្ញុំដឹងខ្លួនឯងច្បាស់ណាស់ឈប់យកខ្ញុំទៅប្រៀបធៀបនឹងគេទៀតទៅខ្ញុំចង់នៅតាមអ្វីដែលខ្ញុំមានពេលនេះគេនឹងខ្ញុំមនុស្សផ្សេងគ្នាកុំវិភាគតាំងជាអ្នកចេញធ្វើបែបនេះគិតថាល្អណាស់មែនទេ